ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័រមីនថ្មីមួយដែលតាក់ទងទៅនឹងប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវាត់បានចាប់បញ្ជូនជនជាតិវៀតណាម40នាក់ទៅប្រទេសវៀតណាមវិញ ទឹកដីខេត្តស្វាយរៀងប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិបាវាត់បានធ្វើការបញ្ជូនជនជាតិវៀតណាម40នាក់ទៅប្រទេសវៀតណាមវិញដែលស្នាក់នៅខុសច្បាប់នៅកម្ពុជានេះបើយោងតាមផេកអគ្គនាយកដ្ឋានអន្តរប្រវេសបានធ្វើការបញ្ខោះជាក់ស្ដែងនៅថ្ងៃប្រហ័សទី2ខែធ្នូឆ្នាំ2021ដែលមានការឯកភាពពីឯកឧត្តម អធិរធម្មស្នេហ៍ឯកប្រធាននាយកដ្ឋានច្រកទ្វារទី2និងសម្រោបសម្រួលជាមួយស្ថានទូតកុងស៊ុលវៀតណាមប្រចាំទីក្រុងភ្នំពេញប៉អស់นครบาลច្រកទ្វារព្រំដែនអន្តរជាតិបាវាត់បានសហការជាមួយនឹងស្នងការរដ្ឋាភិបាលนครบาลខេត្តស្វាយរៀងប្រតិបត្តិការនេះដឹកនាំដោយលោកអធិរធម្មស្នេហ៍ត្រីបាទថោងវណ្ណៈស្នងការរងទទួលផែននន្តាប្រទេសបានធ្វើការបញ្ជូនជំនួយជនជាតិវៀតណាមចំនួន40នាក់ ស្រី13ឆ្នាំពិបត្តិជិរិតចូលប្រទេសក្នុងឆណអ្នកនៅដែលខុសច្បាប់នៅកម្ពុជាឲ្យទៅប៉ោះកងតបការពាព្រំដែនអន្តរជាតិមកបាយរបស់ប្រទេសវៀតណាមវិញអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទឃើញថានេះគូតែចាប់បញ្ជូនទៅបាទបើសិនជាបាននោះនៅដែលខុសច្បាប់បានមិនគូទុកទេអានឹងខ្ញុំនាយកាពុតគ្រប់តរចំណាត់ការរបស់អគ្គនាយកដ្ឋានអន្តរប្រវេសកម្ពុជា ដែលបានធ្វើការបាទទៅលើរឿងរ៉ាវទាំងអស់នេះហើយតើសូមថ្លែងអំណរគុណដល់បាទអមន្ត្រីនគរបាលនៅខាងបាទខេត្តស្វាយរៀងបាទខេត្តស្វាយរៀងដែលពួរគាត់ធ្វើការល្អបាទខ្ញុំសាទរព្រៃមិត្តខ្ញុំសាទរសម្រាប់ការធ្វើការតេតត ோம் តំណជនជាតិវៀតណាមដែលមកគ្រួសារនៅកម្ពុជាដែលខុសច្បាប់នេះហើយព្រៃមិត្តបានចូលរួមបាទខមមិនអម្នាក់មួយ តាក់ទងទៅនឹងបញ្ហាទាំងអស់នេះហើយបើសិនជាខ្ញុំបាទ admin standard លឺទៅលឺលូត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែអភិជនមួយវិញទៀតបាទប្រិយមិត្តបាទពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីជាបន្តបន្តទៅទៀតហើយរង់ចាំព័ត៌មានគឺជាព័ត៌មានប៉ិទ្ធមិនមែនជាព័ត៌មានបំភ្លៃនោះសងកុំភ្លេចចុច Like ឬក៏ Subscribe នៅ Channel YouTube អររបស់យើងខ្ញុំម្នាក់មួយផងជាចុងក្រោយ admin standard សូមជម្រាបលាបាទ